ជួសជុលនឹងហាល power bank នេះឥឡូវវាមានបញ្ហាខ្សែនេះដូររួចហើយនេះនេះខ្សែអឺដូរខ្សែនេះខ្សែនេះហ្នឹងខ្សែឆ្នាំងសាកទូរស័ព្ទគេសាកបោះចោលសាកបោះចោលហ្នឹងពិសេសវាអត់ដាច់ខ្សែហ្នឹងទេនេះយកខ្សែហ្នឹងមកដាក់មកនេះវាមានក្បាលនេះស្រាប់ឃើញដែរនេះក្បាល USB អានេះកងតាក់វាយើងមើលកងតាក់វាអាហ្នឹងវាអីយ៉ាមើលខ្ញុំដាក់មើលកងតាក់វាមើលថាវាដាក់ជើង3មកធ្វើអីនេះកងតាក់ជើង3ហើយវាដាក់យោតមកមកក្របធ្វើអីនេះអាហ្នឹងគឺវាដាក់មកដើម្បីអឺវាមានលេខលឿនលេខយឺតលេខលឿនយ៉ាងម៉េចលេខយឺតយ៉ាងម៉េចឥឡូវយើងមើលខ្ញុំលេខលឿនលេខលឿនគឺលេខភ្លើងឆ្លងកាត់ direct ទៅវាអត់ឆ្លងកាត់យោតនេះភ្លើងវាមកចូលជើងកណ្ដាលនៅកាច់ទៅមួយខាងទៅ direct នេះមួយខាង direct មួយខាងឆ្លងកាត់យោត